សួស្តីបងប្អូនអ្នកគ្នាបាទស្វាគមន៍មកកាន់ Channel Team Lakha Create ឡើងវិញជាមួយនឹង Video ថ្មីបាទ Channel Video នេះខ្ញុំនឹងធ្វើការបង្ហាញជូនបងប្អូន តាក់ទងជាមួយការទាញយក Video ពី TikTok បាទ យកមកកាត់តហើយយើងផុសទៅកាន់ YouTube បាទ ដើម្បីឲ្យ Video ហ្នឹងគឺយើងអាចរកលុយបាន បាទ អញ្ចឹង មុននឹងចូលដល់ Video តាក់ទងជាមួយនឹងការបង្ហាញ បាទ បងប្អូនអ្នកគ្នាមកថ្មី អត់បានចុច Subscribe បាទ នៅ Channel Team Lakha Create បាទ ចុច Subscribe មួយមុនមក ដាក់រូបកណ្ដឹងផង បាទ ដើម្បីទទួលបាននៅ Video ថ្មីៗ ជារៀងរាល់ថ្ងៃ តាក់ទងជាមួយនឹងចំណេះដឹង នឹងការកំសាន្តផងដែរ បាទ Team Lakha ចំណេះដឹង នឹងការកំសាន្ត បាទ អញ្ចឹង បងប្អូន បាទ គឺខ្ញុំចូលមកដល់ បាទ កម្មវិធី TikTok ហើយ បាទ អញ្ចឹង ខ្ញុំធ្វើការទាញយក បាទ Video បាទ ដើម្បីនឹងធ្វើការបង្ហាញជូនបងប្អូនតាក់ទងជាមួយនឹងការកាត់តវីដេអូបាទអញ្ចឹងបងប្អូនសូមចុចលើកឡើងប្រួយនេះបាទបន្ទាប់មកបងប្អូនចុចយកពីថា save បាទ save video បាទអញ្ចឹងដល់ពេលហ្នឹងគឺវា save លឿនមែនតើបាទអូខេបន្ទាប់មកគឺវារត់ចូលទៅកាន់នេះហើយបន្ទាប់មកខ្ញុំសូមទៅរើសយកនៅវីដេអូបាទមួយពីរទៀតតែដើម្បីធ្វើការកាត់បង្ហាញ You have my heart បាទបន្តមកយើងចុចនៅកន្លែងដដែលបាទបងប្អូនយកពាក្យថា Kinemaster ដើម្បីធ្វើការកាត់វីដេអូហ្នឹងបាទអញ្ចឹងយើងចូលទៅកាន់ Kinemaster បាទបាទចូលទៅកាន់ Kinemaster បាទបន្តមកបងប្អូនចុចបាទចូលទៅកាន់ កម្មវិធី Kinemaster បាទបន្តមកបងប្អូនចុចចូលទម្រង់ទម្រង់ដេកបាទបាទបន្តមកបងប្អូនរើសយក background បាទមានយក background នេះបាទបន្តមកបងប្អូនទាញវាមកបាទទាញវាមកចឹងមកបាទបាទយើងទាញវាបាទ តោះមកទៀតបងប្អូនត្រូវការទាញយកវីដេអូដែលយើងនេះមិញហ្នឹងបាទយើងទាញចូលឡាយយើងរើសយកវីដេអូរបស់យើងបាទបាទវីដេអូរបស់យើងមិញខ្ញុំគឺមាន 3 បាទអញ្ចឹងយើងចុចមកបាទអូខេបន្តមកបងប្អូនទាញចឹងមកបាទទាញចឹងមកបាទបាទអញ្ចឹងយើងអាចប្រេកបាទប្រេកវាមកបាទ បាទអញ្ចឹងបងប្អូនអាចប្រេកបាទអញ្ចឹងបងប្អូនផ្លែសិនបាទបាទអញ្ចឹងវីដេអូនេះយាយប្រេកដើម្បីកុំឲ្យឃើញនៅឃើញនៅនេះបាទបាទអញ្ចឹងនៅពេលដែលយើងប្រេកវាអញ្ចឹងទៅកុំឲ្យវាឃើញនៅ logo របស់ទៅជា license របស់ TikTok បាទអញ្ចឹងយើងបងប្អូនអាចមើលដែរ បាទបន្តមកទៀតបងប្អូនអាចនឹងយកវីដេអូផ្សេងទៀតបាទយកមកដាក់បានបាទអញ្ចឹងខ្ញុំសូមទាញនេះតិចបាទបាទបន្តមកបងប្អូនទៅរើសយកនៅវីដេអូផ្សេងទៀតបាទយើងចូលទៅកាន់layer យើងទៅយកនៅវីដេអូផ្សេងទៀតបាទបាទអញ្ចឹងអូខេបាទបាទបន្តមកបងប្អូន You have my heart, we'll never be words apart. Maybe. Bà chẳng mong muốn khơi những từ rút nắng quanh mình, bà rút nắng quanh bà. Chẳng như ai tên những cái món làm bay ở việc đòn là vì đâu mà giờ bà. Bà chẳng mong muốn ai thua cả cả chân máu bà. Ok, bà. បាទបន្តមកបងប្អូនអាចនឹងធ្វើការរើសចូលទៅកាន់layer ដើម្បីទាញចូលនៅវីដេអូរបស់យើងមួយទៀតគឺអស់ហើយបាទអញ្ចឹងបងប្អូនចុច តើមកបងប្អូនទេនេះមកបន្ថែមចេះទេបាទអញ្ចឹងគឺវីដេអូរបស់យើងគឺយើងកាត់ចឹងបាទកុំឲ្យនៅជាប់ឃើញនៅ license របស់ TikTok បាទអញ្ចឹងយើងផ្លែសិនទៅបាទ
lástima. A lo mejor te animas con tu juego. Vale. En la radio hay un poquito. En la radio. បាទអញ្ចឹងបងប្អូនឃើញបាទគឺយើងមានភាពមានស្រួលមែនតើតើជាមួយការកាត់តវីដេអូនៅលើកម្មវិធី Kinemaster បាទបាទអញ្ចឹងបងប្អូនអាចធ្វើការកាត់ចឹងមកបាទធ្វើម៉េចដើម្បីកុំឲ្យជាប់នៅ license គេនឹងជា logo បាទរបស់ TikTok បាទបងប្អូនត្រូវតែកាត់បាទដូចតែខ្ញុំបានបង្ហាញអញ្ចឹងបងប្អូនលក្ខណៈថាកាត់សំអុយឃើញនៅ license គេនឹងជា logo របស់ TikTok ដើម្បីយើងងាយស្រួលនៅក្នុងការផុសទៅកាន់ YouTube បាទចឹងដើម្បីកុំឲ្យវាជាប់នៅ license បាទអញ្ចឹងនៅពេលដែល YouTube វាចាប់បានបាទអញ្ចឹងវាអាចនឹងធ្វើការបិទ monetize បងប្អូនដូចអញ្ចឹងបងប្អូនអ្នកគ្នាត្រូវតែបាទយើងអាច edit color បន្ថែមទៀតក៏បានអត់ជាបញ្ហាបាទបងប្អូនអាចធ្វើការកែច្នៃ video នឹងបន្ថែមទៀតបាទអញ្ចឹងបងប្អូនអាចធ្វើការដាក់នៅបាទយើងអាចដាក់នេះទៅបាទបាទដាក់ចំមានផ្លែបាទបាទនេះដោយសារតែយើងបាទនេះយើងត្រូវទេញវាបាទបងប្អូនមកត្រូវទេញវាដាក់បានដាក់ថាវែងចឹងហ្នឹងណាបាទយើងទេញវាចឹងមកបាទបាទអញ្ចឹងបងប្អូនអាចកែច្នៃបន្ថែមខ្លួនឯងបាទយើងអាច edit បន្ថែមបាទនឹងហើយអញ្ចឹងបងប្អូនអាចបាយជាធ្វើបានហើយបាទអញ្ចឹងបងប្អូនអាចមើលវីដេអូនេះដែរបាទបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូប៉ុណ្ណឹងបាទអរគុណបងប្អូនទាំងអស់ដែលបានតាមដានទស្សនានៅវីដេអូមួយនេះ